អូនគឺជាមនុស្សស្រីពេញសាំងជាងគេស្នេហ៍មាសមេព្រោះអូនគឺជាអូនដំងដែលយើងជួមគ្នាអញថាគឺជារឿងចៃដន្យតែបែងដងបានដឹងមុនថាពួកយើងមាននិស័យតែតែសួរតែបែងដងថាជីវិតនឹងដូចជាខ្វាំងអ្វីពេលបានជួបៀងចរណៃទៅបងដឹងចំឡើយវងគ្មានរោបងអូនឲ្យជីវិតបងមានន័យបានក្បែរថ្លៃមានក្តីសុំលះទេអូនគឺជាមនុស្សស្រីពេញសាំងជាងគេស្នេហ៍មាសមេព្រោះអូនគឺជាអូនដល់លោកគ្មានអ្នកណាអិនខ្ចង់តែសំខាន់ចិត្តស្មងឲ្យគ្នាសន្យាមិនបង់បង់គ្នាលុងចាំងចោលរៀងខ្លួនបែដងអូនជារបងបងជីវិតបងរបងស្គួនរាំងសាស្នេហ៍ឲ្យគង់វងជានិរន្តរតទៅដំងដែលយើងជួមគ្នាអញថាគឺជារឿងចៃដន្យតែបែងដងបានដឹងមុនថាពួកយើងមាននិស័យតែតែសួរតែបែងដងថាជីវិតនឹងដូចជាខ្វាំងអ្វីពេលបានជួបៀងចរណៃទៅបងដឹងចំឡើយវងគ្មានរោបងអូនឲ្យជីវិតបងមានន័យបានក្បែរថ្លៃមានក្តីសុំលះទេអូនគឺជាមនុស្សស្រីពេញសាំងជាងគេស្នេហ៍មាសមេព្រោះអូនគឺជាអូនដល់លោកគ្មានអ្នកណាអិនខ្ចង់តែសំខាន់ចិត្តស្មងឲ្យគ្នាសន្យាមិនបង់បង់គ្នាលុងចាំងចោលរៀងខ្លួនបែដងអូនជារបងបងជីវិតបងរបងស្គួនរាំងសាស្នេហ៍ឲ្យគង់វងជានិរន្តរតទៅវងគ្មានរបងអូនឲ្យជីវិតបងមានន័យបានក្បែរថ្លៃមានក្តីសុំលះទេអូនគឺជាមនុស្សស្រីពេញសាំងជាងគេស្នេហ៍មាសមេព្រោះអូនគឺជាអូន